សូស្តីអស់លោកលោកស្រីនៅក្នុងពេលនេះខ្ញុំបាទសូមលើកយកអវតារមួយរបស់ព្រះវិស្ណុក្នុងចំណោមអវតារផ្សេងៗទៀតចែកជូនសម្រាប់មានដោយតទៅនេះគេបានហៅថាត្រីមត្ស្យៈតទៅនឹងត្រីមត្ស្យៈនេះដែរមានសក្តិដំណាលថាក្នុងគ្រាមួយនោះមានអសុរៈមួយឈ្មោះថាហយគ្រីវៈ ដែលបានប្រើមហិទ្ធិឫទ្ធិរបស់ខ្លួនបង្កើតជាទឹកជំនន់យ៉ាងធំធ្វើឲ្យលិចលង់ដល់ផែនដីទាំងមូលបណ្ដាលឲ្យមនុស្សសត្វរងទុក្ខវេទនានិងស្លាប់អស់ជាច្រើនក្រោយពីទ្រង់បានជ្រាបនៅហេតុការណ៍នេះព្រះវិស្ណុក៏បានយាងចុះមកចាប់កំណើតជាត្រីមួយយ៉ាងធំដែលមានឈ្មោះថាមត្ស្យៈនៅក្នុងគូលបំណងជួយស្រោចស្រង់មនុស្សសត្វទាំងអស់ ដែលលិចដោយទឹកជំនន់នោះត្រីមត្ស្យៈដែលជាអវតាររបស់ព្រះវិស្ណុបានប្រើមហិទ្ធិឫទ្ធិខ្លួនយ៉ាងធំបង្កើតជាគោកសង្គ្រោះដល់មនុស្សសត្វទាំងអស់ឲ្យផុតពីទឹកជំនន់ដែលបង្កឡើងដោយយក្សមួយឈ្មោះថាហយគ្រីវៈបន្ទាប់ពីបង្ក្រាបអសុរានោះឲ្យវិនាសបាត់ទៅ តើតើងនឹងរឿងត្រីមត្ស្យៈនេះក៏មានរឿងដំណាលមួយទៀតថាពេលដែលបង្កើតលោកតាមរយៈផ្កាឈូកមួយដែលបានផុសចេញពីផ្ទិតរបស់ព្រះអង្គហើយព្រះវិស្ណុទ្រង់បានបង្កើតព្រះព្រហ្មឡើងដើម្បីឲ្យព្រះអង្គបំពេញបេសកកម្មបង្កើតជីវិតនៅលើផែនដី បន្ទាប់ពីការបញ្ចប់នៅព្រះរាជបេសកកម្មបង្កើតជីវិតមនុស្សលោកហើយព្រះព្រហ្មក៏បានគង់នៅលើផ្កាឈូកដែលជានិមិត្តរូបនៃផែនដីដែរដើម្បីគ្រប់គ្រងនិងរក្សាលោកទាំងមូលឲ្យមានសេចក្តីសុខសាន្តនៅក្នុងខណៈដែលព្រះវិស្ណុទ្រង់កំពុងតែផ្ទុំនៅលើនិអនន្តសេសានៅក្នុងសមុទ្រទឹកដោះ ក្នុងគ្រាមួយនោះស្រាប់តែមានអាសុរៈមួយដល់កំណាចបានចូលទៅលួចកំពីវេតពីព្រះព្រហ្មហើយយកទៅលាក់ទុកក្នុងបាតសមុទ្រយ៉ាងជ្រៅបន្ទាប់ពីព្រះអង្គទ្រង់ជ្រាបនៅរឿងនេះព្រះវិស្ណុក៏បាននិមិត្តកាយរបស់ព្រះអង្គកើតជាត្រីមួយឈ្មោះថាមត្ស្យៈដែលមានមហិទ្ធិឫទ្ធិអាចតាមរកកំពីវេតយក មកថ្វាយព្រះព្រំដើម្បីរក្សាទុកវិញនៅពេលដែលត្រីមត្ស្យៈជាអវតាររបស់ព្រះវិស្ណុបានហែមមុជចុះទៅបាតសមុទ្រយ៉ាងជ្រៅតាមស្វែងរកកំពីវេតយកទៅថ្វាយដល់ព្រះវិស្ណុវិញព្រមជាមួយនោះដែរត្រីមត្ស្យៈបានប្រយុទ្ធនិងបង្ក្រាបអសុរៈដែលបានលួចកំពីវេតនោះឲ្យស្លាប់បាត់បង់ជីវិតទៅ ក្រោយពីការបំពេញនៅព្រះរាជបេសកកម្មហើយត្រីមត្ស្យៈក៏បានហែប្រឡែងលេងនៅក្នុងសមុទ្រដោយនិមិត្តកាយរបស់ខ្លួនឲ្យកាន់តែរីកធំទៅធំទៅបណ្ដាលឲ្យពួកមច្ឆាទាំងអស់ដែលរស់នៅក្នុងបាតសមុទ្រទាំងប៉ុន្មានមានការព្រួយបារម្ភយ៉ាងខ្លាំងពេលនោះព្រះសិវៈឬព្រះឥសូរ ក៏បានក្រឡាខ្លួនជាសត្វស្លាបទឹកមួយដែលស៊ីសាច់ត្រីជាអាហារហើយក៏ហៅចុះមកជិតលេបត្រីស្មាត់ឆាដ៏ធំនោះដើម្បីជាការប្រមានដល់អវតារព្រះវិស្ណុដែលរពលតែសបាយរីករាយក្នុងសមុទ្រក្រោយពីបំពេញនៅរាជបេសកកម្មស្វែងរកកំពីវេតរួចហើយនោះ បាទឯកសារនេះគឺដកស្រង់ដោយលោកខុតសុខខាននិងលោកវ៉ែនសុភ័ណ្ឌដែលបានចងក្រងនៅឆ្នាំ2001នៃគ្រិស្តសករាជអរគុណចំពោះការតាមដានបើមានការខុសឆ្គងសូមមេត្តាខន្តីអភ័យទោសឲ្យខ្ញុំបាទផងអរគុណជួបគ្នានៅវីដេអូឃ្លីបក្រោយៗទៀតបាទអរគុណ